បាទតន័យក្រុមនឹងជម្រាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាស្វាគមន៍សាជាថ្មីបងប្អូនជួបមកកាន់ការដំណើរឆ្នោតយន្តសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី29ខែ10នៃឆ្នាំ2025ទាំងអស់គ្នាបាទចាំតម្រុយថ្ងៃទី29នេះ admin ចេញរៀងយឺតតិចណាគ្នាក្នុងម៉ោង7ម៉ោង10ថ្ងៃអីហ្នឹងឯងដោយសារតែមានការរវល់តិចតួចចឹងអធិស្ឋានពីពុកម៉ែបងប្អូនយើងផងបាទចាំមុននឹងចូលទៅដល់ការតម្រុយថ្ងៃថ្មីថ្ងៃទី29 admin ក៏សូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចធ្វើការជួយចុច like មេដៃបងប្អូនហើយក៏ដូចជាបងប្អូនយើងថ្មីថ្មីហ្នឹងឯងកុំភ្លេចជួយចុច subscribe ឬក៏ចុចចូល channel របស់ admin ម្នាក់មួយផងបងប្អូនដើម្បីធ្វើការតាមដាននៅតម្រុយឆ្នោតក៏ដូចជាលទ្ធផលឆ្នោតប្រចាំថ្ងៃពី admin ទាំងអស់គ្នាបាទចឹង admin ផុសលើ channel ថ្មីអ្នកគ្នាចឹងសង្ឃឹមថាបងប្អូនយើងជួយចុចជាវម្នាក់មួយទៅហ្នឹងឯងដោយសារតែ channel ធំរបស់ admin វាមានបញ្ហាអ្នកគ្នា admin ផុសអត់កើតហើយក៏ like ជូនបងប្អូនយើងអត់កើតដែរតោះអូខេពុកម៉ែបងប្អូនមុននឹងយើងចូលទៅយកជាមួយនឹងដំរីលេងថ្ងៃថ្មីថ្ងៃទី29ហ្នឹងហើយយើងទៅពិនិត្យមើលជាមួយនឹងដំរីថ្ងៃទី28ខែ10ឆ្នាំ2025ជាមួយនឹង admin ទាំងអស់គ្នាផងដែរបាទបាទនេះគឺជាតម្រុយដែល admin ដល់បងប្អូនយើងលេងនៅថ្ងៃទី28បងប្អូនហើយអូសយើងមានខ្សែយើងមានចិត្តអូសបានចំនួន4ប៉ុស្តិ៍ហ្នឹងហើយប៉ុស្តិ៍ A B C និង D ហើយពីលេខ49ដល់7.491អ្នកគ្នា3លេខយើងមាន491ហើយយើងលេងត្រង់គុណត្រឡប់បានហើយផ្ទឹមតជាមួយនឹងម៉ោង4ចាក់ស្ដែងយើងអត់មានចូលទេអ្នកគ្នាស្ដាយមែនទែនបងប្អូនយើងអើយ3ថ្ងៃនេះ admin ចេញតម្រុយឲ្យបងប្អូនយើងគឺស៊ី3ថ្ងៃជាប់គ្នាឲ្យបងប្អូនយើង admin ពិតជាអធិស្ឋានពីបងប្អូនមែនទែនបាទអញ្ចឹងសង្ឃឹមថាថ្ងៃទី29នេះនឹងនាំសំណាងល្អដល់បងប្អូនយើងវិញចោះដោយសារតែ3ថ្ងៃនេះគឺបងប្អូនយើងស៊ីខ្ទេចហើយអ្នកគ្នាតាម admin ណាណាដោយសារតែអូសខ្សែក៏អត់មកអូសចិត្តក៏អត់មកដែរអ្នកគ្នាហើយជាមួយនឹងលេខត្រេងពីលេខ49អត់មានទេ17.491ក៏អត់មានដែរអ្នកគ្នា3លេខ491ក៏អត់មានដែរប៉ុស្ A វាមក495អ្នកគ្នាអត់មានឲ្យ491មក495ស្ដាយមែនទេអ្នកគ្នាស៊ីមួយលេខគត់ខាងមុខយើងត្រូវពីរលេខកតុយនេះពីរលេខខាងមុខអីខុសមួយលេខកតុយខាងក្រោយអ្នកគ្នាស្ដាយមែនទេបាទអញ្ចឹងគ្រាប់5នេះដូចជាមកជាប់គ្នាច្រើនមែនទេអ្នកគ្នាសម្រាប់ម៉ោង4:30នាទី58 58ដូចជាមកដែរដែរដល់ទៅពេលលេខវាមកតែអាដៃអញ្ចឹងទៅយើងពិបាកក្នុងការកាត់មែនទេអ្នកគ្នាដោយសារតែដាក់អាដៃទៅខ្លាចវាចេញថ្មីដល់ទៅពេលយើងដាក់ថ្មីវាមកតែអាដៃដែរអញ្ចឹងវាពិបាកក្នុងការចេញតម្រុយខ្លាំងមែនទេអ្នកគ្នាដោយសារវាមកតែអាដៃដែរអញ្ចឹងណាហើយបើយើងផ្ទៀងផ្ទាត់ជាមួយនឹងម៉ោង6:30អ្នកគ្នាមានគិតថាម៉ោង4មិនចូលទេអាចនឹងមានម៉ោង6មកខ្លះបាទតែម៉ោង6មកគឺមកមួយលេខមួយលេខទៅហើយអ្នកគ្នាអើយស្ដាយមែនទេបងប្អូនដូច admin ឲ្យជាមួយនឹង74បងប្អូនវាមកមក76អ្នកគ្នាសម្រាប់ពីលេខប៉អាណាហើយបីលេខយើងអត់បានចូលទេអ្នកគ្នាមានពិតជាអធិស្ឋានពីពុកម៉ែបងប្អូនយើងមែនទេណាគ្រាប់ក្នុង6នេះ62 08 68នេះលេខ admin ឲ្យពីម្សិលមួយថ្ងៃអីអ្នកគ្នាត្រូវតែលេខឲ្យការពីម្សិលមួយថ្ងៃទាំងអស់មកទាំងអស់អ្នកគ្នាដល់ពេលយើងដូរតម្រៃមកលេខចាស់អស់វិញអ្នកគ្នាស្ដាយមែនទេតោះអូខេពុកម៉ែបងបងអញ្ចឹងយើងបន្តឃើញថាដល់យើងថ្ងៃទី28នេះអត់បានចូលទេអ្នកគ្នាគឺយើងសិក្សាតែម្ដងទាំងម៉ោង4ទាំងម៉ោង6ទាំងពីលេខ3លេខក៏ដូចជាលេខអូសអ្នកគ្នាគឺយើងអត់បានចូលទេហើយ admin ពិតជាជាស្រ័យពីសំណាក់ពុកម៉ែបងប្អូនយើងមែនទេបាទអញ្ចឹងយើងចូលទៅយកជាមួយនឹងតម្រុយលេងថ្ងៃថ្មីទៅអ្នកគ្នាថ្ងៃទី29ខែ10 2025បាទចឹងមុននឹងចូលទៅដល់ការតម្រុយថ្ងៃថ្មី admin សូមបញ្ជាក់មួយអ្នកគ្នាតម្រុយ admin យើងលេងតែ2ពេលទេហ្នឹងហើយយើងលេងម៉ោង4និងម៉ោង6:30នាទីបាទយើងលេងនឹងនិយាយឆេះនឹងយប់ហើយលេខវាមិនជាលេខច្បាស់ឲ្យ100%ទេបាទតម្រុយគឺជាតម្រុយបងប្អូនតម្រុយមិនជាលទ្ធផលទេអញ្ចឹងមេតាបងប្អូនយើងលេងដោយមានទំនួលខុសត្រូវហើយលេងតាមការគួរចុះអ្នកគ្នា admin អត់បខំទេបាទអញ្ចឹងតម្រុយថ្ងៃថ្មីថ្ងៃទី29អ្នកគ្នាគ្រប់អូសថ្ងៃនេះ admin មានចិត្តមកក្រក់អា40មកក្រក់បងប្អូន admin ស្រ័យផងបាទ40មកគ្រាប់និងមកគ្រាប់ទៀត admin មានក្នុង8បងប្អូនបាទអញ្ចឹងអូថ្ងៃនេះ admin មាន40មាន8តែគ្នាយើងអូចំនួន4ប៉ុស្តិ៍បាទអញ្ចឹងលេខបើសិនជាវាចេញតែដែរដែរអញ្ចឹងយើងមានតែកាត់លេខស្រៀងស្រៀងគ្នាខ្លះយកមកធ្វើជាតម្រុយនៅគ្នាដោយសារតែយើងប្រហែលក្នុងការស្មានមែនទេនៅគ្នាដល់ពេលលេខវាមកតែអាដែរដែរជន់តាដានចាស់អញ្ចឹងឯងយើងមានតែស្រ័យស្រង់តាមជាក់ស្ដែងអ្នកគ្នាបើអញ្ចឹងអូយើងមាន40យើងមាន8បងប្អូនយើងអូបានចំនួន4ប៉ុស្តិ៍ហ្នឹងឯងប៉ុស្តិ៍ A B C និង D បាទតពីលេខអ្នកគ្នាពីលេខ admin មាន87 64មកគ្រាប់ទៀត48អានេះគ្រាប់ធុង40អ្នកគ្នានិងគ្រាប់ចុងក្រោយ76បងប្អូនបាទជាពេលលេខមាន4គ្រាប់ហ្នឹងឯងអ្នកគ្នា87 64 48 76បងប្អូនចាំបើសិនជាបងប្អូនយើងស្រឡាញ់ពេញចិត្តអ្នកគ្នាយកទៅលេងតាមការគួរទៅយើងចាក់ត្រង់គុណត្រឡប់អ្នកគ្នាយើងមិនលេងរោងខែរោងស្ដាងអីទេហ្នឹងយើងចាក់តែត្រង់គុណត្រឡប់នេះគឺវាគ្រប់គ្រាន់ហើយអ្នកគ្នាតោះ3លេខបងប្អូន3លេខអត់មានមានមកគ្រាប់ដូចសពដងហ្នឹងហើយហើយ3លេខបងប្អូនយើងឆ្នៃលេងតាមហ្នឹងទៅគ្នាសារ លេខពិបាកមែនទែនដូចឲ្យមានដាក់491មក495អីចឹងណាគ្នាគឺពិបាកមែនទែន3លេខដាក់មិនងាយចូលត្រង់ហើយគុណក៏មិនងាយមកដល់ទៅពេលមកមករោងមកមុខរោងក្រោយរោងមុខរោងក្រោយអ្នកគ្នាស្ដាំសាំមែនទែនលេខតោះ OK បុកពុកម៉ែបងប្អូនគ្នាសម្រាប់រយយើងថ្ងៃទី29ខែ10 2025ហ្នឹងយើងមានតែប៉ុណ្្នឹងទេបងប្អូនហ្នឹងហើយអូយើងមាន40យើងមាន8អូចំនួន4ប៉ោះប៉ោះ A B C D ហើយពីលេខយើងមាន87 64 48 76ហ្នឹងហើយយើងចាក់ត្រង់គុណត្រឡប់បានហើយបែលេខយើងមាន656អ្នកគ្នាអាចលេងត្រង់គុណត្រឡប់បានហើយបើបងប្អូនយើងយកទៅឆ្នៃលេងរោងលេងរោងខាងរោងស្ដាងអីស្រេចចិត្តអ្នកគ្នាអត់មានបង្ខំទេតែបើសិនជាពីរលេខទេសម្រាប់ពីរលេខអ្នកគ្នាមិនលេងរោងខាងរោងស្ដាងទេយើងលេងតែត្រង់គុណត្រឡប់ទៅក៏បានហើយហើយតម្រុយបើសិនជាបងប្អូនយើងលេងម៉ោង4អត់ចូលទេអ្នកគ្នាអាចបន្តលេងបានសម្រាប់ម៉ោង6តែបើថាបងប្អូនយើងលេងម៉ោង4ចូលហើយអ្នកគ្នាមិនបន្តលេងទេទេថ្ងៃសម្រាប់ម៉ោង6ណាសារតម្រុយពេលចឹងមានកាត់តម្រូវម៉ោង4ច្រើនជាងម៉ោង6តោះ OK ពុកម៉ែបងប្អូនទាំងគ្នាមានមានតែប៉ុណ្្នឹងទេបងប្អូនហើយចាំជួបគ្នាមួយ admin បន្តទៀតថ្ងៃទី30ខែ10ឆ្នាំ2025ហើយ admin ជូនពរបងប្អូនយើងសំណាងល្អសុខភាពល្អហើយទទួលទានរកស៊ីមិនបានទាំងអស់គ្នាបងប្អូនអញ្ចឹង admin សូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។